នរណាខ្លះកំពុងតែស្វែងរក UPS កាន់ភ្លើងបានយូរយូរអញ្ចឹងសាកមកមើល Suntech Blazer 2200នេះទៅដឹងតែត្រូវចិត្តហ្មងជឿថាបងប្អូនណាដែលធ្វើការការិយាល័យឬកាន់ server ច្បាស់ជាធ្លាប់ជួបបញ្ហាធ្វើការសុកសុកដាច់ភ្លើងដាច់អ៊ីនធឺណិតហើយបាត់ឯកសារអស់មែនអត់ចឹងឈប់បារម្ភទៀតទៅព្រោះយើងមាន Suntech Blazer 2200 Pro មួយគ្រឿងនេះគឺមកជួយដោះស្រាយបញ្ហាហ្នឹងតែម្ដងវាបំពាក់កម្លាំងថាមពលធំរហូតដល់2200វ៉ាត់អំពែឬក៏1200វ៉ាត់ជាមួយនឹងរន្ធដោតឌុយរហូតដល់4គ្រាប់ងាយស្រួលដល់ប្រើប្រាស់ជាមួយកុំព្យូទ័រអេក្រង់ monitor ឬក៏ឧបករណ៍ការិយាល័យបានក្នុងពេលតែមួយយ៉ាងងាយស្រួលអ្វីដែលជាចំណុចខ្លាំងរបស់ Suntech Blazer 2200នេះគឺវាបំពាក់អាគុយទំហំ12វ៉ុលបានទៅដល់2គ្រាប់អាចកាន់ភ្លើងឲ្យ PC របស់បងប្អូនរហូតដល់ជិត2ម៉ោងកន្លះរយៈពេលប៉ុណ្ណេះគឺច្រើនមែនទែនសម្រាប់ទុកពេលឲ្យយើងសេវទិន្នន័យនិងបញ្ចប់ការងារបានយ៉ាងងាយស្រួលនិងមិនប្រញាប់ប្រញាល់ដូចមុនទៀតទេមិនតែប៉ុណ្ណេះវាមានប្រព័ន្ធ Boost and Buck AVR ជួយតម្រូវនិងថែរក្សាលំនឹងភ្លើងឲ្យនៅថេរការពារកុំព្យូទ័ររបស់បងប្អូនពីបញ្ហាភ្លើងឡើងចុះព្រមទាំងមានរន្ធ USB Smart Interface ជាប់នឹងប្រព័ន្ធរន្ធ RJ11 សម្រាប់ការពារចរន្តឆ្លងកាត់តាមខ្សែអ៊ីនធឺណិតទៀតផងបងប្អូនអាចទិញយកទៅប្រើប្រាស់បានដោយទំនុកចិត្តព្រោះមានការធានាលើបទ2ឆ្នាំនិងអាគុយ18ខែថែមទៀតផងបើសិនជាបងប្អូនមានចំណារអារម្មណ៍ចង់បានអាចទំនាក់ទំនងមកកាន់ Telegram ឬក៏chat មកក្នុង page នេះក៏បានដែរ។